Ông quý chúa. Ông chủ nhiệm đại bác cảm tổ cái tâm nạc cao đại tiệm thi sạm nạc cao ngày ni ngày sẽ ai nhưng ngày khám sẽ ai ông nhiệm đại năng phương sạm nạc cao ស្ដាប់នៅទឹកដីថ្លៃរៀបរាប់អំពីទុកសោកវេទនានិងស្ថានភាពជាសនកម្មរបស់ដើមរងរដ្ឋប្រវេណីមួយចំនួនដែលអះអាងថាខ្លួនបានទទួលរងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យពាក់ព័ន្ធនឹងអង្គហេតុការប្រព្រឹត្តទៅលើក្រុមគោលដៅជាក់លាក់រួមមានចំពោះជនជាតិចាមចំពោះជនជាតិវៀតណាមនិងចំពោះអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរដែលសរុបនៅក្នុងមណ្ដងអង្គហេតុទាំងនេះ មានចំនួន5រូបដើមម្ដងរដ្ឋប្រវេណីដែលមានហាសនាម PTC 1012 PTC 213 PTC 214 ហើយនិង PTC 214 5 PTC 214 ដើមម្ដងរដ្ឋប្រវេណីដែលនឹងមកថ្លែងរៀបរាប់អំពីទុកសោកវេទនានិងស្ថានភាពជាសនកម្មមុនគេនៅព្រឹកនេះគឺដើមម្ដងរដ្ឋប្រវេណីដែលមានហាសនាម PTC 1013 ឡាមជីសំណាកាលោកស្រីសែកុលវិធីរាយការណ៍អំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសំណាកាថ្ងៃនេះ សូមគោរពលោកប្រធានសម្រាប់សកម្មភាពនៅថ្ងៃនេះក៏ឡាមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានលើកឡើងតែលោកវិទ្យាកុពេមេធាវីអន្តរជាតិការពីក្តីឲ្យលោកនួនជាអវត្តមានដោយមិនមានមូលហេតុហើយលោកស្រីអន្តាគីសេមេធាវីការពីក្តីឲ្យលោកខៀវសំផនអវត្តមានដោយមានធុរៈតខ្លួនដល់ឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសកម្មភាពនេះ ដែលលោកស្នើសុំលះបង់សិទ្ធមានវត្តមានដែលផ្ទាល់ពីបន្ទប់សកម្មភាពនៅថ្ងៃនេះលិខិតលះបង់សិទ្ធរបស់លោកនួនជាបានប្រកល់ដល់កលាមជីរួចហើយហើយដើមដឹងរដ្ឋបពវេនីដែលត្រូវមកថ្លែងរៀបរាប់អំពីទុកសោកវេទនានិងស្ថានភាពជាសនកម្មនៅថ្ងៃនេះមានចំនួន 2 រូបគឺដើមដឹងរដ្ឋបពវេនីដែលមានរាសនាម PTCCP 113និង PTCCP 263 នៅក្នុងអំឡុងពេលនៃការថ្លែងទុកសោកនេះគឺមានបុគ្គលិកអង្គការ TPO លោកលំប៊ុនហួរអង្គុយក្បែរដើមម្ដងរដ្ឋបវេនីហើយដើមម្ដងរដ្ឋបវេនីនិងបុគ្គលិកអង្គការ TPO មានវត្តមាននៅបន្ទប់រងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណលោកធានបាទអរគុណលោកស្រីសាយកុលវិធីជាដំបូងនេះអង្គជំរះសម្រេចលើសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធ ចូលរួមសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី20ខែកុម្ភៈឆ្នាំ2016ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនេះថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធចូលរួមនិងមានវត្តមានដែលផ្ទាល់នៅក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2016ម
ការលះបង់សិទ្ធិនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាត់ក្តីដោយយុត្តិធម៌ឬសិទ្ធិក្នុងការចំទាស់ទៅនឹងភស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសម្ណាការឬរូបខ្លួនឡើយបានឃើញកំណត់ហេតុពីនិតសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពីនិតព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី20 ខែកុម្ភៈឆ្នាំ2006 បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនុនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះវិលមុខពេលអង្គុយយូរនិងពេលធ្វើចលនាងាកចុះងាកឡើងនិងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនុនជាចូលរួមតាមដានកិច្ចដំណើរការសម្ណាការពីបន្ទប់មួយស្ថិតនៅក្រោមសាលសម្ណាការនេះផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 6.5 នៃវិធានផ្ទៃក្នុងអវតកអង្គជំរះអនុញ្ញាត ឲ្យជួនជាប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសម្ណាការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់ជាពេលសម្ណាការពេញមួយថ្ងៃនេះបកប់ឲ្យបុគ្គលិកផ្នែកសោទស្សន៍ជួបប្រព័ន្ធសោទស្សន៍សម្រាប់ជួនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណាការពីចម្ងាយក្នុងរយៈពេលនៃកិច្ចដំណើរការសម្ណាការសម្រាប់ថ្ងៃនេះ
ជាបន្តទៅនេះបង្កប់ឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញដល់ម្ដងរដ្ឋមន្ត្រីដែលមានអាសនាមទី សុស្ដីលោកដើមបណ្ដឹងរដ្ឋប្រវិនីតើលោកឈ្មោះអីលោកកើតនៅថ្ងៃខែឆ្នាំណាលោកចាំទេលោកអាចប្រាប់តុលាការបានទេខ្ញុំកើតនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2061 បាទអរគុណហើយលោកប្រកបមុខរបរអីដែរសប្ដាហ្នៃនេះខ្ញុំប្រកបមុខរបរកសិករឪពុកបង្កើតរបស់លោកឈ្មោះអីហើយម្ដាយបង្កើតរបស់លោកឈ្មោះអីឪពុកបង្កើតឈ្មោះខ្ញុំអពុកបង្កើតរបស់ខ្ញុំឈ្មោះអ៊ីស្ម៉ាអែលម្ដាយខ្ញុំឈ្មោះឡោះណប់ ចុះប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មាននាក់ ប្រពន្ធខ្ញុំឈ្មោះម៉ានអ៊ីស្ម៉ាក កូនមាន 4 នាក់ បាទហើយអង្គជំនះសូមបញ្ជាក់ បន្ថែម ជំរាបជូនថាសាធារណជនថានៅក្នុងឡុងពេលនៃការស្ដាប់សក្កិ ស្ដាប់ស្ដីថ្លែងទុករៀបរាប់អំពីសុខទុក្ខសោកវេទនានិងស្ថានភាពជាតិហត្ថកម្មរបស់ដើមម្ដងរដ្ឋវិនីអង្គជំនួយជំរះតាមរយៈអង្គភាពគាំពារសហគមន៍និងអ្នកជំនាញបានសម្របសម្រួលជាមួយនឹងអង្គការ TPO រៀបចំឲ្យមានបុគ្គលិកអង្គការ TPO ម្នាក់អង្គុយនៅក្បែរដើមម្ដងរដ្ឋវិនីដើម្បីជួយសម្រួលផ្នែក អារម្មណ៍ដល់គាត់ដើម្បីឲ្យគាត់មានស្មារតីនឹងនៅក្នុងការថ្លែងរៀបរាប់ទុកសោកវេទនារបស់គាត់នៅចំពោះមុខអង្គជំរះហើយនេះពេលនេះគឺមានវត្តមានលោកប៊ុនលំហួរភិបប្រុសដែលជាបុគ្គលិកអង្គការថាភិ អង្គជំរះនឹងផ្ដល់វិទ្យការជូនទៅលោកដើម្បីថ្លែងរៀបរាប់អំពីទុកសោកវេទនានិងស្ថានភាពផ្ទះសនកម្មដែលកើតមានចំពោះលោកជាអាចខូចខាតខាងផ្លូវចិត្តផ្លូវកាយសម្ភារៈដែលជាផ្ទះសនកម្មផ្ទាល់ខ្លួនដែលជាបច្ច័យផ្ទាល់ពីបទអក្រិតដែលកើតមានឡើងពិតប្រាកដរហូតដល់ពេលសប្ដាហ្នៃនេះដែលនាំឲ្យលោកតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេនីក្នុងរឿងក្តីនេះពាក់ព័ន្ធទៅនឹងបទអក្រិតដែលត្រូវបានចោទប្រកាន់ទៅលើជនជាប់
ហើយគេពិសេសគឺពាក់ព័ន្ធទៅនឹងអង្គហេតុប្រព្រឹត្តទៅលើក្រុមគោលដៅជាក់លាក់ចំពោះមុខអង្គជំរះហើយចំពោះមុខចំពោះគោលដៅចំពោះជាក់លាក់ចំពោះជនជាតិចាមហើយជនជាតិវៀតណាមហើយនឹងចំពោះអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរនេះជាកម្មវត្ថុចម្បងនៃការធ្វើសហកម្មចំពោះអង្គហេតុដែលបានដែលពាក់ព័ន្ធដែលអង្គជំរះកំណត់ធ្វើសកម្មភាពនេះហើយ
ជាដំបូងនេះអង្គញាមសូមសួរទៅថាមេធាវីនាំមុខតំណាងដើមរឹងរដ្ឋមន្ត្រីអំពីរបៀបរបបនៃការថ្លែងទុកសោកវេទនានេះតើឲ្យគាត់ថ្លែងទុកសោកវេទនាឬដោយខ្លួនគាត់ឬក៏លោករៀបចំនៅបែបបទនឹងការតាំងសំណួរដោយអ្វីដែលធ្លាប់បានស្នើសុំពីមុនមកបញ្ជាក់ឲ្យបានច្បាស់លាស់ដើម្បីអង្គញាមរះគ្រប់គ្រងនីតិវិធីឲ្យប្រព្រឹត្តទៅបានល្អបាទសូមគោរពលោកប្រធានសូមគោរពលោកស្រីចៅក្រមអង្គសវនកម្មទាំងមូលចំពោះដើមម្ដងរដ្
nâng miên xâm nua nâng phêl chống cao ý đá hay nâng trực nhà phêl chạp chạp nế chùn tới ong chùm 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 hay nẹ đây nâng xua chlai xua chùm bố đam bà đông rột bình ni mơ bơ ní cư xùm ăn nhà lục bà thiên hay lục văn bơ lục lao chùm thi chì nẹ xua xùm lục bà thiên ăn nhà bà ông nhìn đây dù prom nâng tam xâm nào xâm ní hay nâng bà đọc bình ca chùm từ mì tù vi nó mốc đông ná thạm mì tù vi đông nàng đông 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 ní đại tù tù sứt ai chả thuốc ca tăng thông đánh đau ở chùm phù hợp đông đông bà đông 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 ní rụm ní môn kì xông chơi nhu bạn xông ở quân lộng thiến xông rụp ông chùm môn rẻ thầm mô xông rụp thiết ký នៅពេលនេះខ្ញុំបាទសូមធ្វើការសួរទៅលោកម៉ាពៅខ្ញុំបាទឡាវជន្ទីដែលជាមេធាវីរបស់លោកផងដែរនៅពេលនេះចង់ជំរាបសួរទៅលើហេតុការណ៍ដែលលោកបានទទួលរងទុកសោកពីក្នុងរបប កម្ពុជាប្រជាធិបតេយ្យដែលក្នុងនោះគឺកំណត់យកចាប់ពីថ្ងៃ17មេសាឆ្នាំ1976ដល់ថ្ងៃទី6ខែមករាឆ្នាំ1979តាមបទពិសោធន៍របស់លោកដែលបានឆ្លងកាត់ក្នុងរយៈកាលនេះ ហើយក្នុងនាមលោកដែលជាជនជាតិចាមផងដែរខ្ញុំបាទសូមសួរទៅលោកថាតើនៅក្នុងអំឡុងពេលដែលលោកបានរស់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហ្នឹងលោកបានទទួលនៅរងការឈឺចាប់យ៉ាងណាខ្លះដែរ chẳng xong ọp cùng cả vì năm một bọn tụm buồn rồi chặt sập ram robot cái ban thuở ba chun chiết cham ở chun chiết cham lẽ bong sa sơn hai chun chiết cham lẽ bong trộm sầm bát hai chun chiết cham lẽ bong phum cầm nát nhiệt mệt sạch xa lo hết chẳng chum liệt nhom chân bị phum cầm nát hay pel nu khnyom trou robob khmai krohom aoy chanh pi kru sa prot prah bong boun prot prah sach nyet pu ye sa prot prah phum kamnat khluon aing tol chăng chi vật phiệp của Khmer, xa la riêng của Khmer, xa xa na của Khmer, ai phục mặt đai của Khmer, bóng bóng ôn của Khmer, rù nâu tam ông ca cầm nọt. Ông ca prao prao khá nhóm, ai hộp a ha phung cực cỡn, ai nhằm trong này mình cực cỡn, thua ca tam ông ca cầm nọt,
tăng dục tăng ngày hay scom sbai đan đọp chăng hay bọ tại một vệ bơ sân mình thưa cam ban samrạch phan ca tê ông ca nưng đọ lọp chưng một thaim tiệt hẹt ni hay ban chi tục sọc vệ tân nia bơ sân chi khnhom riệm rọp cứ bị bạ khlăng cầm lăng khnhom khmeng ayu 13 chnam 14 chnam bắt bong ở phục mặt đài chư scat để crom đâm chơm nè anh chấm rô để sầm bài ngục miền để hà phiền hà cô múc hem sạch nhiệt ngục miền vậy vậy thằng on đi hơi bàn chỉ nhom bị bà cún đổi xa rừng hẹt ni hỏi bánh minh lột bàn được làng thà vì đã qua nừng chun chít chàm trời bàn kỳ bẩm bài trên bị cô xá nhưng mà ở chìm hiệp xua thà tá ca bẩm bài trên bị cô xá nó dạng đôi mà đạch đá. Sum okun ka bombai chmreh chanh pi kru sa ai to neu tam samara phum ai thveu ka ngie avai ka doy ai ta angka kamnot hai ai leh bong sasana kư mon ai korop sasana hai mon ai phra phiasa cham chi chun chi chi phiasa dam te ba neak na hai nige angka nang yo tau praha chivit ni hai thveu ai khnyom mien ka phai phat miền ca tọt slot miền ở vây tì pưng bạt ở cún chung nội đại lục bàn lực làng nắng cứ đẹp pon mảnh mảnh nhưng mà bàn lực sầm lúa thật tá ca để lục bàn lực lang bánh mình tham miên ca bẩm bái miên ca ham khoát từ lừa giả sanh nóng ta miên miên ca bọc ca trên bị khang na đá rư mùi ọt tỉ ọcun nhom sông trà lập khang đàm vinh thà การพิจารณาบุพเพนเดชจัตสปรัมคือสหกรณ์บานประกาศอัยศาสนาอิสลามอัยจุนจีดจามกัดสอกคลายมันอัยตะตูกบาลมันอัยกรุปประเพณีระบบอิสลามหายกรณ์มันอัยจุนจีดจามรู้เราจิตกรมหรือมวยจิตปุ่ดได้จุ่มเลียปีภูมิมวยต่อภูมิมวยปีสหกรณ์มวยต่อสหกรณ์มวยเป็นนู่นหายขยมมันบานดังลือดำดังเอาไว้ปีสังเกตต่อแต่สอบาดอกุ้มสำนัวประตัวทิศที่ตาตาคาประกาศนั่งตาประกาศในกลายน้าในภูมิไอคมไอได้โลกบานตะตัวปอนเมียนทาประกาศปีปัญหาหามขอดนี่อกุ้มคาประกาศในภูมิอันเตะโกยคมขมาสระบาการขายโปรสัตว์การประกาศอัยเลบองระบอบไมกระหอมให้จมเลียขยมจีกรัวซามวยโตมันเนกนงสหกรตรัมใส่เปลนุไฮขยมกับเนกนงสหกรนั่งเหมือนบานประมาณทั้งไงพองขยมจำมันจะมาคือองค์การจูนขยมต่ออัยจีประลายหนึ่งเลือกตรนบบัดอกคุณจุมนดดลทากราวปีกาประกาศนังหายตาวิมินอัตปุล
bắt bỏ tất lời rút lộ tỏa vì cả ăn ổng vọt lưu sát sản này ta cả ăn ổng vọt lưu sát sản nâng vì bắt bỏ tất lời chân chết chám đôi chìa rút lộ nâng giang đôi đạch lạc. អរគុណការប៉ះពាល់ជំនឿចិត្តចាមគឺសំខាន់បំផុតគឺគាត់របបខ្មែរក្រហមឲ្យហូបសាច់ជ្រូកអ្វីៗដែលខ្មែរអាចធ្វើតបបានគឺឲ្យជំនឿចិត្តចាមធ្វើតាមទាំងអស់នេះហើយហៅថាការលំបាកវេទនាអាហារក៏គ្មាន សាសនាក៏គ្មានអវ័យអវ័យក៏គ្មានហើយស្គមកំប្រឹងរៀងរៃហើយអង្ការកំណត់ឲ្យហូបធ្វើបាបទុកទោសបុកម្នេញគ្រប់សពបែបយ៉ាងបើនិយាយពីរឿងការលំបាកនេះរយៈពេល3ឆ្នាំ8ខែ20ថ្ងៃនេះខ្ញុំពិបាកខ្លាំងណាស់ទី1ខ្ញុំជាកុមារ បាត់បង់កម្លាំងកាយបាត់បង់កម្លាំងចិត្តហើយពួកវាបានភ្ជង់ខ្ញុំចោទថាខ្ញុំក្បត់នឹងអង្ការកំភ្លើងអាការ3ដើមអឹមសៃ2ដើមខ្ញុំកំពុងតែភ្ជួររាស់ពួករបបពួកឆ្លោបបានពាត់ខ្ញុំជុំវិញហើយចោទប្រកាន់ខ្ញុំថាពួកខ្ញុំជាខ្មាំងក្បត់នឹងអង្ការលួចបូតស្រូវ តែធៀបពិតខ្ញុំមិនបានធ្វើអ្វីទាំងអស់ខ្ញុំចេះតែធ្វើពីធ្វើការហើយរហូតដល់វាដំច្រំធាក់វាយខ្ញុំតាមអំពើចិត្តរហូតដល់ប៉ះពាល់ទៅលើស្នាមរាល់ថ្ងៃក្រិចឆ្កេះរាល់ថ្ងៃហើយពេលនោះវាចង់សេកខ្ញុំហើយហើយវាបណ្ដាខ្ញុំពួកវាជីសេះបើខ្ញុំរត់មិនទាន់សេះទេពួកវាវាយហើយបញ្ជូនខ្ញុំទៅដល់ត្រាចក្រោល វាធ្វើទុកទោសបុកម្នេញវាយកខ្ញុំទៅចូលក្នុងមន្ទីរហើយអាហារក៏គ្មានបបោមានតែទឹកឲ្យខ្ញុំធ្វើពលកម្មឲ្យខ្ញុំជីកដីកោះគល់ឈើហើយវាយខ្ញុំថែមទៀតហើយអ្នកណាហើយដើរដួលដែលអស់កម្លាំងវាវាយថែមឲ្យងើបបើអ្នកណាងើបមិនរួចវាវាយតលើយើងក្រោកនេះហើយជាទុកលំបាកវេទនា ដែលខ្ញុំជាកុមារមួយដតូចរស់នៅក្នុងគុកម្នាក់ឯងកូនអត់មានសាច់ញាតិបើសិនជាយើងនិយាយគ្នាវាថាយើងចង់បំផុសបើសិនណាយើងមិននិយាយគ្នាប្រហែលអ្នកជាប់គុកជាមួយគ្នាខ្ញុំមិនដែលស្គាល់ឈ្មោះមួយម៉ាត់ទេហើយតែមិនបើមិនហៅមិត្តទេវាវាយចោលទៀតហើយដូច្នេះហើយបានណាការលំបាករបស់ខ្ញុំខ្ញុំពិបាកនិយាយរៀបរាប់ ហើយពេលនោះពេលដែលវាចង់ធ្វើបាបយើងធ្វើបាបផ្លូវចិត្តយើងវាយកមនុស្សមកវាធ្វើជាមេទិញវាសម្លាប់នៅមុខហើយវាឲ្យយើងមើលជាស្ដែងថាចំណុចណាដែលមិនអាយហ៊ានតែក្បត់នឹងអង្ការអ្នកនោះហើយត្រូវតែស្លាប់ដូចមិត្តនោះអញ្ចឹងខ្ញុំជាក្មេងតូចខ្ញុំមានភ័យស្លុតខ្លាចបើនិយាយរាល់ថ្ងៃនេះខ្ញុំនៅតែភ័យបារម្ភ ថាបីដូចជាអវ័យអវ័យមិននៅនឹងភ្នែកខ្ញុំទាំងអស់ពេលនោះហើយខ្ញុំដេកចាំតែថ្ងៃស្លាប់ទេខ្ញុំអត់មានអវ័យសង្ឃឹមតរតែសោះឪពុកម្ដាយ3ឆ្នាំ8ខែ20ថ្ងៃខ្ញុំមិនដែលជួបគាត់ឮតែតំណឹងថាគាត់ស្លាប់ដោយរបបខ្មែរក្រហមបង្អត់អាហារគាត់ដោយសារគាត់មិនលះបង់ លោកបានលើកឡើងបាញ់មិញថាតើ
ការឈឺចាប់ដែលដាល់មកពីសាច់ញាតិស្លាប់តើក្នុងសម័យនោះលោកមានសាច់ញាតិស្លាប់ហ្នឹងប្រមាណអ្នកដែរ សូម អរគុណ សាច់ ញាតិ ខ្ញុំ ស្លាប់ ទាំង យាយ ទាំង តា ទាំង ម្ដាយ ទាំង ឪពុក ទាំង មីង ទាំង មៀ 7 ទាំង 10 នាក់ មិន ដែល ឃើញ មុខ ទេ តែ ក្មួយ បង្កើត ជា ទី ស្រឡាញ់ ក៏ ស្លាប់ ដោយ របប ប្រល័យ នៅ របប ខ្មែរ ក្រហម ដែរ ហាក់ ដូច នេះ ឲ្យ បាន ថា ការ ទុក្ខ សោក របស់ ខ្ញុំ នៅ តែ មាន ដក់ ជាប់ នៅ ក្នុង អារម្មណ៍ របស់ ខ្ញុំ រហូត ដល់ ពេល សប្ដាហ៍ ថ្ងៃ នេះ បាទ អរគុណ មាញ់ មិញ លោក បាន លើក ឡើង ថា អ្នក ដែល បាន ស្លាប់ នោះ 17 នាក់ ខ្ញុំ ចង់ ដឹង ថា តើ ឪពុក របស់ លោក ស្លាប់ ដោយ មូល ហេតុ អី ដែរ អរគុណ ឪពុក ខ្ញុំ ស្លាប់ ដោយ សារ មូល ហេតុ គាត់ ជា ជន ជាតិ ចាម គាត់ កាន់ សាសនា អ៊ីស្លាម ហើយ គាត់ គឺ ជឿ ជាក់ ទៅ លើ សាសនា គាត់ មិន ធ្វើ តាម អង្គការ កំណត់ ពេល នោះ គេ យក សាច់ ជ្រូក មក ឲ្យ គាត់ ពិសា តែ គាត់ មិន ព្រម ទេ ជាង អង្គការ បាន ដាក់ ផែន ការ ឲ្យ គាត់ បើ លោក បើ មិត្ត មិន ហូប សាច់ ជ្រូក ទេ អង្គការ មាន សាច់ ជ្រូក ឲ្យ មិត្ត ហូប ហើយ បើ មិត្ត មិន ហូប ទេ អង្គការ មិន ដឹង ជា រក អ្វី ឲ្យ មិត្ត ឯង ហូប ទេ អញ្ចឹង ហើយ ពេល នោះ ឪពុក ខ្ញុំ គាត់ ហូប តែ ទឹក ហើយ គាត់ រོ་ លួច លាក់ បេះ ឈើ បេះ ផ្លែ អា បេះ ស្លឹក ឈើ ស្លឹក ព្រៃ ហូប រស់ រស់ ទាំង ដដល់ រហូត ការ វេទនា របស់ គាត់ នេះ កាល ពី សម័យ នោះ ខ្ញុំ គិត ថា បើ គេ សម្លាប់ គាត់ ល្អ ជា ជាង ទុក ឲ្យ គាត់ ធ្វើ ទរណ កម្ម គាត់ បែប នេះ តែ ពួក ខ្មែរ ក្រហម វា មិន របស់ ខ្មែរ ក្រហម គឺ មិន ធ្វើ ទេ អ្វី ដែល ថា នេះ គឺ ទុក ឲ្យ វេទនា នឹង ហើយ ជា គំរូ របស់ អ្នក ក្រោយ មក ទៀត ពេល នោះ ហើយ គាត់ រស់ នៅ ដោយ ស្បែក នឹង ដណ្ដប់ ឆ្អឹង ឪ កូន ក៏ ប្រត់ ប្រាស ប្រពន្ធ ក៏ ប្រត់ ប្រាស សាច់ ញាតិ ក៏ ប្រត់ ប្រាស រហូត ដល់ គាត់ ស្លាប់ តែ ឯង អត់ មាន អ្នក ណា មើល មុខ គាត់ ជា លើក ចុង ក្រោយ ឬ មួយ គាត់ ដឹង គេ កប់ ភ្នោ នៅ ឯ ណា ពេល នោះ ខ្ញុំ សុំ ច្បាប់ អង្គការ ដែរ គ្រាន់ គេ ឲ្យ ដំណឹង ទេ ការ ដំណឹង នេះ គឺ ជា បញ្ឈឺ លឺ ដើម ថែម ឲ្យ ខ្ញុំ ទុក សោក បន្ថែម ទៀត វា ថា ពុក មិត្ត ឯង ងាប់ ហើយ បើ ដល់ ខ្ញុំ ថា បើ ពុក ខ្ញុំ ងាប់ ហើយ ខ្ញុំ សុំ អង្គការ សុំ មេ កង ឲ្យ ទៅ មើល គាត់ បាន អត់ គាត់ ថា មិន ខ្ញុំ អង្គភាព អ្នក កប់ ខ្មោច ទេ អញ្ចឹង ទុក ឲ្យ គេ អ្នក កប់ ទៅ មិត្ត ឯង ដឹង ថា វា ធ្វើ ការ ទៅ អញ្ចឹង ក៏ គេ អត់ ឲ្យ ច្បាប់ អត់ អត់ ឲ្យ ច្បាប់ ខ្ញុំ ទៅ ដាក់ ដដែល ទេ បាន ក្រាន់ ដំណឹង ឬ ដំណឹង ពី មេ កង ថា គេ យក ពុក យើង ស្លាប់ ហើយ តែ ប៉ុណ្ណោះ អរគុណ បាទ អរគុណ ដល់ ក្រោយ ពី លោក ឪពុក របស់ លោក បាន ស្លាប់ ទៅ នឹង តើ លោក បាន ទទួល ដំណឹង ថា ខាង សាច់ ញាតិ នឹង បាន ធ្វើ បន ធ្វើ អី តាម សាសនា ឲ្យ គាត់ ដែរ អត់ ទេ អរគុណ ពេល ដែល គាត់ ស្លាប់ អត់ មាន អ្នក ណា ម្នាក់ ទៅ នៅ ក្បែរ គាត់ ទេ អត់ មាន អ្នក ណា ធ្វើ បន ឲ្យ គាត់ ទេ ពី ព្រោះ អី ពេល នោះ របប នោះ អត់ មាន បន អត់ មាន សាសនា អត់ មាន ប្រពៃណី អត់ មាន ទំនៀម ទម្លាប់ ទេ អញ្ចឹង បើ គាត់ ស្លាប់ មាន កង កប់ ខ្មោច ផ្សេង ទៅ ហើយ បើ ខ្ញុំ ធ្វើ ការ អ្វី ឲ្យ ខ្ញុំ ទៅ ធ្វើ ការ នឹង ទៅ អញ្ចឹង អ្នក ស្លាប់ គឺ មាន កង គេ ផ្សេង
sạch nhiệt bong ôn nhom tặng ó miền đàn na đằng thà cọt khla mò đằng thà cọt sạp phong của miền đây ca prot pra về tình nghĩa na bạn học cún sum lục ai ở rìa rọp bờ thềm tiết để bẹ còn nằng sạch nhiệt sầm khăn na để lục bàn đắng tha kỳ dọc quạt từ thuật báp rồi sầm lạp nô ta lục miền bàn đắng bò miền bờ thềm thế học cún ai phục miệt nhầm bằng cả khi chọn bậc căn tha ở bụng mía khi nhóm cấp bọt nâng ong cà khi chạm cọt vô tàu sầm lạp tại mình bên sầm lạp tạm thoa mặt nạ thì cứ kì con sạch cọt tầng ru hay cọt kì vô cọt bà lạm bà lờ tâm rôm đạch cho nì nạ đăng lư cứ con cọt bằng cà một tòm à lầy, bụng miệng nhom bằng cát, thợ ruộng nơi thân nát thân om nhom bay bom bom pì khi nia tự vinh tự mạo, pì nô hơi bản thân, cá thua tự đôn cam chấm phu rụp cọt, cứ bê tân niên à, lủng bạ na một nương sầm, sầm róm sầm. Thật ta ca đề kia thư tù rừng là cảm quạt nâng nơi phùm đại lục rùn nơi đá rồi mùi nơi nông khẹt nà đá ca thư tù rừng là cảm châm phù rụp quạt nơi phùm tà lô khùm tà lô sắc bạc can khẹt bố sát ta lúc ai chờ rịp rộp bật thèm tiết tế nơi biết để khi chạp lúc ta đã cục nâng ta cũng chỉ cục ở vầy đại học cùn bêl kì dô khí nhâm ta đã cục mình tì trái cầu bêl nu nhầm khơi ba chưa chạy nâng phần này cứ ca xong làm một nụ sắp trầy mà nẹ thằng ai mùi buộc nhầm chân cho thua ca vì chọt bà can tha sắp trầy chỉ sẽ là thỏ chân sắp trầy nụ kì ai ạc rạt ọ hai kì về vì khám mà rô hốt đau sắp bồn sắp trầy bán sài chư chạp khỏi xa hay khá nhầm chìa cậu mà chìa nẹ chọp tù kì ai dương cho mơ cái thua mê tình mùi xâm rạp mình ai phụ dương tăng ọc nha xa là thò đuổi bài bọt nè rì nụ tại thiết bật khi nhóm mình bàn khơi cho bác tha ta miên co nó không năng rư mùi mình miên co khi nhóm mình bàn khơi tê bố ấy bê lúc chiêm bị tràn bê hay khi nhóm có phụng tại xa lọc đài hay bê lúc có viên vẻ gió thàm màu vì dô mà cha xì vì tha bà mật anh có bắt cứ tham này anh trâu ta anh xì chẳng anh hơi hào tha ca phay khai ca rụn thốt để khi nhóm nó tội phòng chẳng hai bên nó à vây có khi nhóm lẹ bằng đài bà hai ta xe mua khuôn anh có khi nhóm bắt đồ ở đài cứ khá bì môn khi nhóm xe mua ai là Muhammad tại trong cái mà nhóm đã xe mua mà bầu chẳng á xe mua ní cứ khi nhóm rù lẹ bà vọt nhóm khai ông ca cái tam đàn đằng rồi anh nhóm chia về rốt chôn rồi bỏ kê
bà kê đăng thang khá nhóm chàm tật thiết rất tài phụ vì thơ bạp khá nhóm chẳng phêl nô hai khá nhóm ở vầy có khá nhóm lê hạ băng o xong bay thả ở vầy cả đời hai tài chi vết bàn rù trom rù hai chanh tật phơ ca dục làng đê chọp khá nó thằng ngày làng chọp trở vạ tật phơ ca hai khá nhóm nộp tàu nhóm đa ở toàn kỳ tràn đặc kỳ vay nhóm bị cào kỳ bằng khom nhóm đôi chỉ sát pi hàn nạ lược pi sát pi hàn nạ thật tiệt tại thưa mấy nhóm tao đỏ đúng không trăng trai cam thập phình trong cọt chặt mình men trăm phần nặng tê ao vây cái đói đang đâu không cục cứ kê sầm lạp mà nu đại chòm sầm lạp mà nu khi miền miền hạt thảo tê cứ ai ta sầm lạp cứ vì ai dương cho mơ hay bài dương mình cho mơ tê cái thai dương xong cái lùm cho mùi khăm ăn tiền mà là hay không răng cho nhỏ chương nhỏ này bà thai dương hay thơ phải phát dương anh đánh dung có vì vậy dương chảo đại mà là hay pin loại dương túc tức phê dương túc ở rộm đập bảy trom ru lại lụa ông ca cái đăng thai dương sạch nhiệt sạch chiêm ấy ai tập pin vì sầm lạp nu đòn đòn cứ vì hao dương tâm mơ hay thằng nó cục mình thả cha mình thả khmer thì mình thả tội mình thả thông thầy bà tha tranh ta thua ca vinh bà dương cái hôn khó rồi nục dương hai bà dương hai mình stu tia thì cái vai bằng khom dương cái toàn dương tranh bị thuyết cục hai bê đê chương chọp khó luôn để đầy nâng cầm ra cái chạ xa bùa ạch ai ạch hiền dây khní ba nạn nàng dây khní về lư về thả dương rộn luôn hai cục về nụ bà hai nẹ nâu cho mùi khní tăng bà hai xa sập nẹ nhầm mình đai xa mù nẹ nà mà nẹ tì hay có nhầm mình đai xa mục khní ở đây bạn học cún thà ta ở vây đời lục bàn thì bọn mình mới nâng các nơi cả lại ná hay bật lục ở chợ bán ở chân năm na đây học cún การปิปุเวียขยมการปิ การปิชนามปอนปมบุญรอยเจ็ดสับปมเปิลจองชนามปอนปมบุญรอยแปดสับเป็นนุไฮปุเวียจับขยมโยตาวดะมันตีคุมแข็งตรายกราวนอสหกอตรัง Ở cũng đến lúc bánh mình ban bị chạy chân nắm thì trong chân nắm mà còn mùi chất sập phẩm bớt hay đám chân nắm mà còn bùn bùn nổi và má nơi lúc lực làng bánh mình trong chân nắm mà còn bùn bùn rồi chất sập phẩm bớt đám chân nắm mà còn bùn bùn rồi chất sập phẩm bầy bạn học vấn lúc em bánh mình ban bị chạy tha trời thì chạp từ đặt nơi nông cục ngốc dục láng thì đặt cho nó thả bêu thằng ấy kia đặt chỗ vã rư mùi giang mạch xong ôi bị chạy ong cho nè bạn sẽ đạp hóa mà bạn học vấn bên giúp làng kế đặt khnóc nhom bên thứ hai làng kế bên tranh kế bên tranh dương ta thua cả kế tẹt cho vạ dương cứ trường mặt hàng hay mà nẹt tiệt trường mặt hàng
bạn quân chứng minh đây thà pil để kịp trình rồi thu cá cô kịp đại cho bạn đài thì mình đây chấm rưỡi mùi chẳng mạch bạn học quân pil giúp làng nhóm chọp nó pil ngày làng nhóm tật thu cá nhóm chọp cho bạn cho vạ mặc sai nó cứ pin nè bà sân chỉ nè na hay đa đuôi rồi mùi tẹo bồ chơi đuôi từng pì cứ pin nó anh phụ việc vay ở dương cao thằng ai chọp cho vạ giúp chọp nào chẳng thua ca tiền học cuốn thật ta lục bàn đằng tìm mối kẹo bòn từ nâng tí tăng tại chỗ bà loa tế hay khi nhóm chọn bật thèm tiết ta ta nơi bên nó kì đò à, hà từ nhà đèo chọp nông cụ nâng dàng đôi mình đạch đài tí tăng cứ chập nhóm pì sa hạ co trang mò chộp cục nâu sa hạ co à mò chộp cục nâu trai cào chom ngay đầy pì phùm pro hai chỉ đọc km hai pel mò hộp đọc bọp cứ nhóm mình đai scol tê chiết ong co nhóm scol tê chiết tật mùi về cái thơ mò ông pì về cái thơ ông pì tra lọc đồn mùi về pel nu bà sân chìa, nẹ nà mà nẹ hiên to và hiên tha mình chạy cứ nẹ nụ anh cứ bọt nâng ong cà hay bình nụ anh bà sân chìa nẹ bọt nâng ong cà cứ kì chạm dô máu vì bà ha thôi chìa mê tình mùi mà là hai bình nâng anh khá nhóm khách khom prang prang đâm bầy rì rô ai ta miên ai dụ chì vật rù bình nụ hai bình là khá nhóm lẹ băng ở về thằng ọ xong bay thả vây cái đòi có nhóm đẹp bằng đài bạn học cuốn nhóm xong tổ lọc tới cao hình thích thật ta nơi nông bọp nóng lúc nơi khả mấy ta lúc ban tổ tù ca riêng sốt đài rồi tế การปีนเอร์ระบอบนู่สลาเรียนกอกเมียนลูกครูเนี่ยครูกอกเมียนเออปุกมัดได้กอกเมียนบองปะโอนกอกเมียนสั่งเย็นกอกเมียนเมียนแต่ทเวปุลกรรมให้นิฮายบานทาการลุ่มบ้าโปรเจ็ตខ្ញុំគិតឃើញថាប្រហែលគេចិត្តខាងគេកំពុងតែស្លៀកពាក់សហើយខោខៀវតែចំណែករូបខ្ញុំវិញកំពុងតែរែកដីកំពុងតែធ្វើពលកម្មជួនអង្គការចំណេះដឹងក៏គ្មានអវ័យក៏គ្មានមានតែកម្លាំងមានតែពលកម្មតែស្បែកក៏ស្គមនៅសល់តែឆ្អឹងពេលនោះហើយបានខ្ញុំគិតថាការពិចារណាយប់ក៏កេងមិនបានថ្ងៃក៏មិនបានសម្រាប់មិនសម្រាអញ្ចឹងហើយហេតុនេះបានតែខ្ញុំមានការសោកស្ដាយខ្លាំងណាស់ដែលអ្វីអ្វីដែលមកប៉ះពាល់ទៅដល់ជីវភាពក្រុមគ្រួសារខ្ញុំដល់រហូតដល់បច្ចុប្បន្ននេះហើយវាជារឿងមួយគួរតែបងប្អូនគិតវេទនាអរគុណតើពាក់ព័ន្ធនឹងការសិក្សានេះលោកនៅពេលនោះបានអត់មានសាលារៀនទេតើការបន្សល់នៃការដែលបានរៀនបានសូត្រនោះវាមានផល
away model Pajaboni that. Okun Carmen Bandri and Sotney Kumian Paul Path Paul Knongs and Kum Grow Sam with a toad Path Paul Dolls and Kum Tom Jung Jeeva Peep Cock Suck Sighing Kay Jum Night Dung Cot Mean Ni Hai Tua I Path Paul Rohot Tang Pi Chen Bun Hot on Mars and my Allow Gum Ton Dung Ta Ni Hai Tao Ta Yap Bill You រហូត ដល់ ពេល នេះ ហើយ ខ្ញុំ ពេល នេះ ខ្ញុំ សោក ស្ដាយ ខ្លាំង ណាស់ ដែល ការ បាត់ បង់ ចំណេះ ដឹង ធ្វើ ឲ្យ ជីវភាព អន់ថយ ដល់ កម្រិត 0 ចឹង ហើយ បាន ថា ខ្ញុំ ស្ដាយ ណាស់ ដែល ខ្លួន មិន បាន រៀន Tu bay chưa? Dương không prang đal na cả đời, dương không thưa đal na cả đời. Còn mình đôi khi này miền chấm này đằng đây, bạn đã to su, nâng chỉ biết công sát, cào lòng bạn này anh. Rồi ấy dương ở chấm này đằng. Bạn ông cún, chúng nói tầm khán mũi tiết, đây lục bàn được làm thả miền cả. ពីការបំបែកជនជាតិចាមថាតើលោកនៅចាមដែរឬទេនរណាដែរនរណាជាអ្នកប្រកាសនៅពេលនោះហើយការបំបែកហ្នឹងគេបំបែកយ៉ាងដូចម្តេចទៅអង្គជំនុំជម្រះ Bạn ốc quân Cảm ơn sâm mây đã kê bạc cả Chẳng khi nhóm mình chăm chú mô tế Còn tại khi nhóm Rốt kháng đa mó kê nị dế ta Bạc thiên giả hạ co bạc cả kê hào dương chung mong kê ọt bạc chú mô hòn bạc niềm dương tê Chẳng bạc thiên giả hạ co Còn kê bạc thạc kê bạc thiên giả hạ co Chẳng kê chùm liê Kê ọ dương lẹ bong Chanh Bị phùm cầm nào ទ្រព្យសម្បត្តិផ្ទះសម្បែងសាច់ញាតិដីធ្លីអ្វីៗទាំងអស់ទុកតែជាប់ជាមួយនឹងខ្លួនទេដែលជាកម្មសិទ្ធិមួយដែលតូចអញ្ចឹងអ្វីៗទ្រព្យសម្បត្តិរបស់ខ្ញុំពុកម្ដាយខ្ញុំបានត្រៀមទុកសម្រាប់ឲ្យកូនចៅបកកតគឺរបស់ របបខ្មែរក្រហម bán ô thêm vô ở hơi rồi hội đó nhóm thật lẹ bắt bóng chi một thiệp rồi hội đó có một đợt gì để thông mà đó sống thằng ngày đi cây một đợt đó nhóm mình bán ta tui scroll tao ta sợ tui bay ta áo vây cả đời bạn nó cuốn thật ta pin nó hờ cái bàn chặt thà ក្រុមគ្រួសាររបស់លោកហ្នឹងជាប្រជាជនអ្វីដែរអរគុណគេបានចាត់ទុកថាក្រុមគ្រួសាររបស់ខ្ញុំគឺជាជនជាតិចាមម្នាក់ហើយគឺជានាយទុនម្នាក់បានជាគេធ្វើបាបក្រុមគ្រួសាររបស់ខ្ញុំគេជំលៀស គេបង្រត់បង្រាស់ប៉ុន្តែធៀបពិតមិនមានជានាយទុនអីទេផ្ទះដូចតែគេដូចតែឯងទេក៏ប៉ុន្តែពេលនោះពួកវាឲ្យតែឃើញរបបផ្លែក្រហមឲ្យតែឃើញយើងមានគោក្របីច្រើនដែលគាត់ត្រៀមបំរុងទុកសម្រាប់ខ្ញុំគេមរតកខ្ញុំគឺគេថានាយទុនអញ្ចឹងគេឲ្យយើងលះបង់ធ្វើម៉េចពួកនាយទុនលះបង់ទ្រព្យសម្បត្តិឲ្យអស់ អរគុណតើគេចាត់ថាប្រជាជនអ្វីដែលជាក្រុមគ្រួសាររបស់លោកហ្នឹងអាចជាប្រជាជនចាស់ដូចគេឬមួយជាប្រជាជនប្រភេទណា
ជនជាតិចាមនេះរបបខ្មែរក្រហមបានចាត់ទុករមគ្រួសារខ្ញុំក្រោមដប់7ពីព្រោះក្រុមគ្រួសារខ្ញុំរស់នៅរបៀបអង្ការតាមដានពីព្រោះអីបានអញ្ចឹងពីព្រោះគេដាក់ថាគ្រួសារខ្ញុំមួយគ្រួសារខ្ញុំមួយនេះគឺជានីតុន សក្តិភូមិប្រតិកិយាខ្ញុំកាលនឹងមិនដឹងថាគេថាយ៉ាងម៉េចទេភាសានឹងខ្ញុំនៅក្មេងឬគេថាអញ្ចឹងខ្ញុំពុងអពេលនោះក្រុមគ្រួសារខ្ញុំបានគេជម្លៀសចេញពីភូមិទៅនៅសហករណ៍ត្រាំសេះតែមួយគ្រួសារតែប៉ុណ្ណោះអត់មានជនជាតិចាមណាមកនៅក្បែរគឺអត់អញ្ចឹងមានន័យថា កាលមុនថ្ងៃ17មេសាឆ្នាំ1976លោកនៅក្នុងភូមិមួយដែលសុទ្ធតែជាបងប្អូនចាមទាំងអស់ឬមួយនៅលីឡំដែរអរគុណពេលនោះស្រុកកើតសង្គ្រាម ពួកខ្ញុំបានរត់ទៅនៅជុំគ្នាដដែលក៏ប៉ុន្តែគ្រាន់តែថាយើងគេចពីក្របនៅក្នុងនោះជុំគ្នាទាំងអស់មានសាសនាមានប្រពៃណីមានវប្បធម៌ត្រឹមត្រូវបាទអរគុណមានន័យថាក្រោយពីថ្ងៃ 17 មេសា ប្រជាជនដែលនៅភូមិរបស់លោកហ្នឹងគេឲ្យចេញពីភូមិហ្នឹងទាំងអស់ឬមួយយ៉ាងណាដែរដែលជាប្រជាជនចាមហ្នឹងអរគុណក្រោយថ្ងៃ 17 เมษามารวยประชาชนสังเกตบ้องๆខ្ញុំដែលនៅក្នុងភូមិគឺលះបង់តតែអស់អត់មានអ្នកណាម្នាក់ឲ្យនៅក្នុងភូមិកំណត់របស់ខ្លួនទេព្រោះអីពេលនោះអង្គការកំណត់ឲ្យជនជាតិចាមចែកចេញពីភូមិមួយទៅភូមិមួយហើយឲ្យជនជាតិចាមលះបង់ជាស្ត្រីគឺកាត់សក់ឲ្យខ្លីធ្វើមិនអីបានដូចជាជនជាតិខ្មែរហើយជនជាតិចាមធ្វើមិន បាក់ខ្មែរហូបអីបានជនជាតិចាមហូបនឹងអីបានបើថាហូបមិនបានទេអ្នកនឹងអត់លះបង់ជូនអង្គការបកទេហើយបើអ្នកមិនលះបង់ទ្រព្យសម្បត្តិទេអ្នកនោះមិនចេញពីភូមិទេអ្នកនោះក្បត់នឹងអង្គការអង្គការត្រូវយកទៅសម្លាប់បាទអរគុណ បងមិញខ្ញុំចង់សួរសំណួរបច្ចៈតិចថាតើពីលើគេបញ្ជូនជាជនចាមដែលនៅក្នុងភូមិរបស់លោកហ្នឹងបានន័យថាគេឲ្យទៅនៅបែកគ្នាទាំងអស់ឬមួយទៅនៅមួយភូមិសិតតែជាជនចាមដែរឬមួយយ៉ាងណា អរគុណការជម្លៀសនេះមិនមែនគេឲ្យទៅនៅមួយដុំទេដូចជាគ្រួសារខ្ញុំទៅនៅភូមិត្រាំសេះម្នាក់អញ្ចឹងទៅអ្នកនោះទៅនៅគ្រួសារនោះមកសហការពីម្នាក់អញ្ចឹងទៅមកភូមិម្នាក់មកភូមិមកគ្រួសារមកភូមិមកគ្រួសារហើយពេលនោះក៏គេមិនឲ្យនៅគ្រួសារតែមកគ្រួសារដែរគឺគេបែងចែកមុខសញ្ញាឲ្យយើងធ្វើពលកម្មរៀងៗខ្លួនបើអ្នកនោះកងចល័តគឺគេទៅកងចល័ត ពុកនឹងចាស់ជរាគឺត្រូវធ្វើការតាមកន្លែងពេលនោះគឺមានតែគ្រួសារទេតែនៅសហករណ៍ក៏ប៉ុន្តែចេញនៅក្នុងសហករណ៍រួចគឺត្រូវចេញបែងចែកគ្នារហូតអត់មានអ្នកណានៅជុំគ្នាម្នាក់ទេបាទអរគុណសំណួរខ្ញុំចុងក្រោយគឺខ្ញុំចង់ដឹងថាតើអ្វីខ្លះដែលលោកឥឡូវហ្នឹងលោកបាន ទទួលនៅតែទទួលការឈឺចាប់មកដល់បច្ចុប្បន្ននេះ
hay vi pẹp pọn tơ nưng rương avai khla ba Okun. Tim mui, that pa pom at all, punch a bun rong ini. Tim mui, kang ye, shum nah dung. Tim pee, goo, more of dog, drop some bun, that a pook my eye, comes on some took, some ramp, cone chow, jum non cry. Chunk my home, I left bung at all. Hey. ចំណេះដឹងនេះហើយគឺជាកត្តាមួយដែលសំខាន់សម្រាប់មនុស្សគ្រប់រូបតែរីឯខ្ញុំវិញអត់មានចំណេះដឹងតរតែសោះនេះហើយធ្វើឲ្យខ្ញុំមានការបារម្ភរហូតមកដល់បច្ចុប្បន្នសពថ្ងៃនេះបាទចុះពាក់ព័ន្ធទៅនឹង ផ្លូវចិត្តរបស់លោកនៅតែបន្ទូលតាមប្រានមកដល់បច្ចុប្បន្ននេះយ៉ាងដូចម្ដេចដែរអរគុណដែលជាស្រមោល នៅអន្ទូលតាមប្រាំខ្ញុំរាល់ថ្ងៃនេះកត្តាទី1គឺជាខ្ញុំណេះដឹងដែលខ្ញុំស្ដាយបំផុតរហូតមកដល់ហួសវ័យកត្តាទី2ដែលពួករបបខ្មែរក្រហមបានយកខ្ញុំទៅដាក់មន្ទីរឃុំឃាំងហើយយកមនុស្សមកសម្លាប់ជាក់ជាក់ស្ដែងផ្ទាល់ផ្ទាល់ធ្វើឲ្យខ្ញុំ បាត់ផ្នែកក៏ឃើញអតីតកាលបាត់ផ្នែកក៏ឃើញអតីតកាលអញ្ចឹងហើយដូចនេះហើយបានខ្ញុំនៅតែបារម្ភនៅតែភ័យនៅតែខ្លាចបាទអរគុណតើលោកបច្ចុប្បន្ននៅចេះ ភាសាចាមដែរអត់ទេអរគុណខ្ញុំភាសាចាមបើនិយាយសាមញ្ញធម្មតាចេះតិចជាងភាសាខ្មែរបាទលោកប្រធានខ្ញុំបាទអស់សំណួរ បាទអរគុណហើយតទៅនេះអំពីផ្ដល់ប្រតិការជនទៅភាគីដទៃទៀតពាក់ព័ន្ធរឿងក្តីដំបូងនេះផ្ដល់ប្រតិការជនទៅក្រុមសហប្រញ្ញាដើម្បីមានឱកាសក្នុងការសួរសំណួរពាក់ព័ន្ធជាមួយនឹងដំណឹងរដ្ឋធានីរំនេះបើសិនបើមានសូមអញ្ជើញមក សូមគោរពលោកប្រធានលោកស្រីចក្រមនិងភិក្ខុទាំងអស់ដែលមានវត្តមាននៅក្នុងសន្និការនេះសូមជម្រាបសួរលោកដើមនឹងរដ្ឋវេនីខ្ញុំបាទឈ្មោះស្រីរតនៈជាសហប្រជាញារងជាតិនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាការកម្ពុជាខ្ញុំបាទមានសំណួរមួយចំនួនដែលចង់ជម្រាបសួរទៅលោកពាក់ព័ន្ធទៅនឹងការសម្លាប់នានាទៅនឹងកិច្ចការដែលលោកបានដឹង បានលឺនៅក្នុងចន្លោះឆ្នាំ1975ដល់ឆ្នាំ1976តាមដែលលោកបានជម្រាបជូនអង្គសហការតាមរយៈសំណួររបស់មេធាវីនាំមុខតាមនឹងរ៉ាវីនីលោកថាលោកធ្លាប់ត្រូវបានជម្លៀសទៅកាន់សហការសហករត្រាំសេះតើនៅពេលដែលលោកត្រូវបានជម្លៀសទៅសហករត្រាំសេះនៅក្នុងឆ្នាំណាដែរ អរគុណកាលពីថ្ងៃ17 មេសាឆ្នាំ 1975
ខ្ញុំបានគេចម្លៀសចេញពីភូមិស្រុកនៅឆ្នាំ1975ទៅនៅសហករណ៍ត្រាំសេះតើលោកនៅទីនោះអស់រយៈពេលប្រមាណឬទើបត្រូវបានផ្លាស់ទៅកន្លែងផ្សេងទៀតឬក៏លោកនៅទីនោះរហូតចាប់តាំងពីឆ្នាំ1975រហូតដល់ចប់ដល់ឆ្នាំ1979អរគុណឆ្នាំ1975ដើមឆ្នាំចុងឆ្នាំ1975គេជម្លៀសគ្រួសារខ្ញុំទៅនៅសហករណ៍មេទឹកចូលសហករណ៍ត្រាំសេះហ្នឹងស្ថិតនៅក្នុងភូមិអីឃុំអីស្រុកអីនិងខេត្តអីដែរសហករណ៍ត្រាំសេះខ្ញុំទទួលស្គាល់ថាបើនិយាយឃុំដើមខ្ញុំចង់និយាយថាសហករណ៍ត្រាំសេះឃុំខ្មាពីដើមតែប៉ុលពតខ្ញុំមិនដឹងតែសម័យខ្មែរក្រហមខ្ញុំមិនដឹងទេគ្រាន់តែថាសហករណ៍ត្រាំសេះស្រុកបកានខេត្តពោធិ៍សាត់ដូចគ្នានេះដែរលោកបានជម្រាបទៅអង្គសមនាការថាលោកធ្លាប់បានឃើញការសម្រាប់មនុស្សដោយផ្ទាល់ភ្នែកច្រើនលើកតាមរយៈការធ្វើមីតិងរបស់ខ្មែរក្រហមដើម្បីជាការគំរាមកំហែងដល់ផ្លូវចិត្តអ្នកដែលដើម្បីបង្ហាញថាអ្នកដែលប្រព្រឹត្តខុសនឹងទទួលបានទណ្ឌកម្មបែបនេះខ្ញុំជំរាបសួរលោកថានៅពេលក្រៅពីការដែលបង្ហាញដល់ឲ្យមើលឃើញផ្ទាល់ភ្នែកអញ្ចឹងតើលោកធ្លាប់ឃើញការសម្លាប់មនុស្សបែបការសម្លាប់មនុស្សដោយពុំមានការបង្ហាញអញ្ចឹងទេអរគុណពេលនោះគ្រាន់តែឃើញជាសាកសពខ្ញុំធ្លាប់បានឃើញតែមិនដឹងអ្នកណាសម្លាប់ឬមួយកំហុសទោសអ្វីខ្ញុំបានដឹងចុះចំពោះក្នុងម្លងពេលដែលលោកនៅស្ថិតនៅសហករណ៍ត្រាំសេះតើលោកធ្លាប់បានឃើញការសម្លាប់មនុស្សដែរឬទេនៅក្នុងសហករណ៍ត្រាំសេះខ្ញុំគ្រាន់តែដឹងថាជនជាតិចាមនៅស្រុកភ្នំពេញនេះក៏ដឹងអីទេគេជម្លៀសទៅក្នុងសហករណ៍ត្រាំសេះតែគេយកគាត់ទៅសម្លាប់មកគ្រួសារទាំងអស់តើលោកឃើញការសម្លាប់ហ្នឹងនៅកន្លែងណាដែរខ្ញុំអត់បានឃើញគេសម្លាប់ផ្ទាល់ទេតែពេលនោះខ្ញុំទៅធ្វើការឃើញសាកសពគាត់នៅក្នុងវាលស្រែតាមរយៈឯកសារលេខ E319/13.3.41ត្រង់សំណួរចាប់ពីសំណួរទី24រហូតដល់សំណួរទី30ជាពិសេសត្រង់សំណួរទី
đo từ nội ti sám sấp lục bàn nơi lục bàn chia lai nơi chụp phu mục nẹt sườn kết nơi cài giờ lại dạ cho cầm sườn kết thà cái xu thà từ nội tìm phải buồn nơi không chăn am quan bồ luận chia sấp rám ta miên cầm bị chia chôn rư cầm mà nô na đại tây khmai của hong cầm nọ từ đau đầm bay thứ ba đại tử tế chia lai miên Muslim tây ban chụp liệp bị phun pin bỏ hai chỉ mốc pi cái lô mai lấy bầm buôn ban một đòn tí ní hai trời ban cho bạc can thằng có bọt ông cá nâng trời ban dọc tới sầm lạp sầm nô tìm phải bầm ta bật can đi can lang nơi dạ co tam xe nơi chín năm chết sập ram mệt thế chả lại bạn đo đo sầm nô tìm một phay bầm bay xua tha ta lúc ban khơi như vậy khá nơi bên núng lúc ban chả lại nhắc nhóm ban khơi như cái mai có hóm vay sầm lạp bẩn núng còn tại các nhóm bổn ban mưa dù tệ cứ kết tranh pi cả lại nút tai mà đòn chẳng tam tam là dạ chậm lại là bao lâu nên các nông còn nói hai đạp chậm lại ní cho ba nó thay lục bàn khơi chẳng hai em bánh mấy lục thay ở bàn khơi mình chẳng lục chui bình chạy tịch mỡ ta nơi pe nút lục bàn khơi như rư mình bàn khơi hai ta chậm lại mui ta đại lục ra xa đại lục kết tha chi chậm lại đại lục bạc canh ta trầm trớn bạn học quân khi sông mình chết hà rừng cua sa muslim đàn nữ cái lô lệ của mũi cua sa mũi nu cứ khi do tao sầm lam khi nhom bàn khởi tề tai cua sa sen tiên cào phi năng khi nhom bàn khởi tai mình đăng chia mũi na nẹt sầm lam tề bị pru ấy về nu khi nhom còn đập bàn mà khởi rồi khi nhom rụt chành pru ấy khai phu chlo bờ bờ mai cơ hóm tạm đàn khi nhóm hay do khi nhóm ta sầm lạp chân trăng đi mình chạy tha lúc ban khơi hai ca này ca sầm lạp mình đúng từ lơ cửa sa muslim đứng pi đòn xin cái này tim mũi từ lơ cửa sa để bỏ hai chỉ một pi kilo lại kilo mai lấy bằng bốn mùi cửa sa nâng mũi tiết lúc còn tại ban khơi sẽ cảm một phép nâng mình tích hay lúc chạy trên tờ tàn chân mình tế chơi lục ở mấy từ vị chiết cà phê cây lục nôn chía chúng ba sông chấm toa nâng sầm nua bỏ xã về nhà rồng chiết vì pro mình mấy xã đầm đang rót bạn ní có bị chạy hai ta cua xa để chấm liệt pi kilo mai lấy muối có ở bàn khơi ca sầm lạp tì quật khơi cua sạp sền thịt chấm sầm nua bò sạp thịt nhà rống thà quật bàn khơi pi cua sả chấm trong bàn sôm chấm tuột nên sầm nua này mà nhâm sôm riệp trong sầm nua nhâm lang vĩnh ở trong này chấm nhâm su lục lang vĩnh sôm lục chui về chạm tịnh mới bờ tam ở vây để lục bàn chlao dùng riệp chun ong chấm nồi dùng rẽ thà lục bàn khơi ca sầm lạp crom muslim mà crom nâng khơi xạ sọp chun muslim một pi bảo hai chỉ một pi cả lô mai lấy bảo muối mùi cua xà tàn chân men tế akun khnhom thà muslim một cửa xa đền nâu xã hạ co tam xa năm pon bồi chật pram để mò kê chùm li mò chùm muối khnhom mò chùm muối chùm khnhi mò chùm muối phum khnhom pi nè áp pi cửa xa ní cửa xa ti muối cứ kê do quạt tàu sầm lạp ti pi khnhom ban khơi chun muslim một crom tiệt phụ robot mai cơ hòm cầm pung tay sầm lạp pi nu khnhom ban mưa chụp bạt tì tay còn khnhom chết đăng chi ai sẵn than miền khơi sài gòn khơi ai nhom kịch tàu nhom mình hiến nấu có bài tiền khai lô chlop robot mai cơ hòm khơi nhom nâng sầm lạp nhom vẽ phong nâng chấm lạnh đi chấm pu ở sông lô grip rob tài ở vây để lục bàn khơi cứ ta lục khơi nơi cả lại nè
អរគុណចំណុចដែលខ្ញុំឃើញកន្លែងហ្នឹងគេហៅទួលស្លែងចំណុចមួយទៀតនៅកំវិលស្រែក្បែរនោះដែរខ្ញុំចង់បញ្ជាក់ជំរាបលោកក្នុងលក្ខខណ្ឌមួយច្បាស់លាស់ថាមួយលោកបានឃើញគ្រាន់តែឃើញសាកសពមួយទៀតលោកបានឃើញសកម្មភាពនៃការវាយសម្លាប់អញ្ចឹងអ្វីដែលខ្ញុំចាប់ផ្ដើមសួរលោកនៅពេលនេះគឺសួរតែអំពីអ្វីដែលលោកបានឃើញសកម្មភាពនៃការវាយសម្លាប់អញ្ចឹងសូមលោកជួយជំរាបអង្គជនជំរះថាតើការព្រឹត្តិការណ៍នេះកើតឡើងនៅកន្លែងណាព្រឹត្តិការណ៍ដែលលោកបានឃើញហ្នឹងតើកើតឡើងនៅកន្លែងណាអរគុណខ្ញុំដែលខ្ញុំបានឃើញនេះថាខ្ញុំបានឃើញតែចៃដន្យតែចោះនោះទួលស្លែងហើយខ្ញុំឃើញពេលនោះក៏ខ្ញុំមិនហ៊ានមើលយូរដែរព្រោះអីការមើលយូរខ្ញុំខ្លាចលោពួកឆ្លប់ខ្មែរក្រហមឃើញខ្ញុំនឹងចោតប្រកាន់ខ្ញុំថាខ្ញុំក្បត់បាទអរគុណសាប្រញ្ញារងជាតិបាទឥឡូវនេះដល់ពេលសម្រាប់ហើយអរប្រកាសសម្រាប់ចាប់ពេលនេះតទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលសាលាការតំណាងបាទហើយសម្រាប់ម្រួលផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់ស័ក្តិសីដល់ដើមរងរដ្ឋប្រណីរូបនេះនៅក្នុងឡុងពេលជួបសម្រាប់នឹងអញ្ជើញគាត់រួមទាំងបុគ្គលិកអង្គការ TPO មកកាន់កន្លែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់សន្និបាតនេះវិញនៅវេលាម៉ោង10កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ